ខ្ញុំព្រះករណាសូមក្រាបថ្វាយបង្គំព្រះធរណិធិរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរដល់អស់លោកស្រីនាងកញ្ញាប្រិយមិត្តទស្សនិកជនទាំងអស់ជាទីមេត្រីនៅក្នុងពេលនេះផងដែរខ្ញុំបាទសូមលើកយកប្រវត្តិប្រាសាទក្តីសោមកធ្វើការអធិប្បាយជូនអស់លោកស្រីនាងកញ្ញានិងប្រិយមិត្តទស្សនាក៏ដូចជាសម្ដាប់ដូចតទៅប្រាសាទនេះស្ថិតនៅលើដីទួលមួយស្ថិតនៅ ទិសខាងកើតប្រាសាទតប្រុំនិងខាងជើងប្រាសាទបន្ទាយក្តីចម្ងាយពីផ្លូវប្រហែលជា200ម៉ែត្រប្រាសាទនេះមានប្រាង្គតូចបីធ្វើអំពីឥដ្ឋដែលបច្ចុប្បន្នមានការខូចខាតជាទម្ងន់និងមិនទាន់ទទួលបានការអភិរក្សណាមួយឡើយបច្ចុប្បន្នមានតែប្រាង្គកណ្ដាលនៅតែមួយប៉ុណ្ណោះដែលនៅមានសេសសល់ជញ្ជាំងឯប្រាង្គទាំងពីរសងខាងបានបាក់បែកជាខ្លាំងថ្វីត្បិតតែមានទំហំតូច កុដិស្វរៈមានតម្លៃផ្នែកប្រវត្តិសាស្ត្រនិងស្ថាបត្យកម្មយ៉ាងខ្ពស់ប្រាង្គកណ្ដាលត្រូវបានកសាងលើគ្រឹះឥដ្ឋហើយមានយ៉រលយចេញធ្វើអំពីឥដ្ឋបច្ចុប្បន្នបាក់បែកអស់ដោយស្ថិតនៅក្នុងរចនាបថព្រះគោឯប្រាង្គទាំងពីរសងខាងត្រូវបានកសាងនៅពេលក្រោយលើគ្រឹះថ្មបាយក្រៀមក្នុងរចនាបថប្រែរូបនៅខាងមុខប្រាង្គខាងត្បូងគេប្រទះឃើញ ផ្ដែរមុខរចនាជារូបព្រះព្រហ្មអង្គុយក្នុងកាយវិការសមាធិដែលមានអមទៅដោយជុនដែលគោរពព្រះបូជាព្រះអង្គឯផ្ដែរមួយទៀតស្ថិតនៅមុខប្រាង្គខាងជើងគេឆ្លាក់ត្រង់ឈុតគោសមុទ្រទឹកដោះដោយមានព្រះវិស្ណុផងអណ្ដើកគោមៈជាអវតារនិងព្រះព្រហ្មផងដែរ តាមសិលាចារឹកស្ទុកកោះធំបានហៅទីតាំងនេះថាកុដិដែលមានពាក់ព័ន្ធជាមួយនឹងព្រះបាទជ័យរ៉ូម៉ាន់ទី2ចំណែកឯសិលាចារឹកមួយទៀតដែលគេយកទៅប្រើប្រាស់សារជាថ្មីក្នុងការកសាងប្រាសាទបន្ទាយក្តីបាននិយាយអំពីការគោរពបូជាដល់ព្រះសិវៈក៏ដូចជាការកសាងបដិមាព្រះព្រហ្មតម្កល់ទុកនៅប្រាង្គខាងត្បូងនិងព្រះវិស្ណុតម្កល់ទុកនៅប្រាង្គខាងជើង ដោយព្រាហ្មណ៍សិវកៃដែលជាព្រាហ្មណ៍ធំមួយក្នុងរាជនៃព្រះបាទរាជត្រវរ្ម័នទី2តាមរយៈសិលាចារឹកទាំងពីរយើងអាចនិយាយបានថាព្រះបាទរាជត្រវរ្ម័នទី2បានសាងសង់បន្ថែមលើទីតាំងសក្ការៈចាស់ដែលសាងសង់ដោយព្រះបាទជ័យរ៉ូម៉ាន់ទី2កាលពី100ឆ្នាំមុនក្នុងឆ្នាំ1930 លោកហងរីម៉ាសាល់និងហងរីប៉ាម៉ង់ទៀបានធ្វើការបោះសម្អាតទីតាំងនេះដូចគ្នានឹងប្រាសាតកបិលបុរៈប្រាសាតកុដិស្វរៈទីជាទីតាំងប្រាសាតបុរាណដែលនៅប្រើប្រាស់ឈ្មោះដើមរបស់ខ្លួនបាទលោកអូស្ត្រីនាងកញ្ញាប្រិយមិត្តទស្សនិកជនទាំងអស់ជាទីមេត្រី ការលើកយកអំពីប្រវត្តិការកសាងរបស់ប្រាសាទក្តីសោមមកធ្វើការអធិប្បាយនៅក្នុងពេលនេះសង្ខេបខ្លីចប់តែត្រឹមនេះបើរាល់មានការកំហុសខុសឆ្គងឬលើសលុះពាក្យសម្ដីនៅត្រង់ប្រការណាមួយសូមឲ្យលោកស្រីនាងកញ្ញាប្រិយមិត្តទាំងអស់មេត្តាខន្តីអភ័យទោសដោយក្តីអនុគ្រោះផងចុះនៅក្នុងគណៈនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា